الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم حاميم والكتاب المبين إنا جعلناه قرآنا عربيا لعلكم تعقلون ការីចូលសរៈថ្មីនៅក្នុងកម្មវិធីតាផ្សិតកូរ៉ានគឺសូរ៉ាអ៊ូហ្វ្រូហ៍ដែលស្ថិតនៅលេខរៀងទី43នៃគម្ពីរអល់កូរ៉ានសូរ៉ានេះគឺមានចំនួន89អាយាតហើយអត្ថន័យសំខាន់នៅក្នុងចំណោមគោលបំណងសំខាន់នៃសូរ៉ានេះគឺអល់ឡាហ៍ស៊ុបហានាតាឡាចង់អាយមានការប្រុងប្រយ័ត្នអំពីហ្វីតណាស់ដោយសារភាពស្រស់បំព្រងនៅក្នុងទុនយាហ្វីតណាស់ដោយសារទ្រព្យសម្បត្តិនិងប្រការល្អផ្សេងៗនៅក្នុងទុនយាដែលប្រការទាំងអស់នោះពេលខ្លះគឺអាចដឹកនាំមនុស្សទៅរកការធ្វើសេរីជាមួយអល់ឡាហ៍ស៊ុបហានាហ៊ូវតាឡាក្នុងពេលខ្លះគឺដោយសារទ្រព្យសម្បត្តិនៅក្នុងទុនយាដោយសារប្រការល្អនៅក្នុងទុនយាដូចជាអំណាចបនស័កកិត្តិយសជួនកាលអាចអត់ទាញគាត់ឲ្យធ្លាក់ទៅក្នុងប្រការសេរីទៅជាមួយអល់ឡាហ៍ស៊ុបហានាហ៊ូវតាឡាចេញនៅក្នុងសូរ៉ាអ៊ូហ្វ្រូហ៍នេះអល់ឡាហ៍សូមលើចង់រំលឹកយើងជាអ្នកអ៊ីស្លាមធ្វើអនាការពីខ្លួនឲ្យបានអំពីហ្វីតណាស់ដោយសារទ្រព្យសម្បត្តិនៅក្នុងទុនយាហើយនឹងភាពឆាតឆាយផ្សេងៗដែលមាននៅក្នុងទុនយាបើយើងពិនិត្យមើលទុនយានេះគឺគ្មានអ្វីឋិតថេរទេដល់ឆាជីវិតលោកីគឺនៅក្នុងអ៊ីស្លាមអល់ឡាហ៍សូលាគឺប្រៀបធៀបវាដូចជាផ្កាហើយជាធម្មតាផ្កាគឺក្រោយពេលដែលរីកគឺវាតែងរោយទៅវិញហើយវាងាយនឹងបាត់បង់ភាពស្រស់បំព្រងរបស់វាបំផុតទាំងយើងនៅក្នុងទុនយាក៏ដូចគ្នាជួនកាលអ្នកខ្លះជួបរឿងល្អដល់គាត់សប្បាយមិនបានថ្ងៃផងមិនយូរប៉ុន្មានគឺរឿងຕົកបន្តមកកាលឡើងជាបំផុតស្ថានភាពរបស់គាត់គឺងាយនឹងមានភាពប្រែប្រួលនៅក្នុងទុនយាហើយនៅក្នុងអាយាតខ្លះនៃកូរ៉ានអល់ឡាហ៍សូលាប្រៀបធៀបឆាជីវិតលោកីគឺប្រៀបដូចជាទឹកព្រៀងដល់អល់ឡាហ៍ស៊ុបហានាតាឡាបញ្ចុះមកហើយយើងទាំងអស់គ្នាបានដឹងថាស្ថានភាពរបស់ទឹកគឺមិននៅនឹងឋិតថេរមួយកន្លែងទេវាងាយនឹងប្រែប្រួលនៅពេលខ្យល់បក់បោកបន្តិចមកយើងឃើញស្ថានភាពទឹកគឺមានរលកហើយជួនកាលវាប្រែប្រួលពីទិសមួយទៅទិសមួយទៀតងាយនឹងប្រែប្រួលបំផុតចេះរស់នៅក្នុងទុនយាយើងត្រូវស្គាល់អំពីកន្លែងដែលយើងរស់នៅមានន័យថាស្ថានភាពរបស់យើងគឺមិនអាចឋិតថេរទេចឹងភាពសប្បាយរីករាយនៅថ្ងៃនេះមិនប្រកាសថានៅឋិតថេរជាមួយយើងជារៀងរហូតទេសុខភាពល្អនៅថ្ងៃនេះក៏មិនប្រកាសថានៅជាមួយយើងរហូតដែរជាកាលអ្នកដែលសុខភាពគាត់ល្អបំផុតនៅថ្ងៃនេះប៉ុន្តែថ្ងៃស្អែកគាត់ខ្លាចជាអ្នកដេកនៅលើគ្រែឬក៏ជួនកាលពេលខ្លះក៏ស្លាប់មុនអ្នកជំងឺដែលដេកនៅលើគ្រែក៏មានចឹងនេះក្នុងទុនយាក៏មានអំណួតនិងអ្វីដែលយើងមានទ្រព្យសម្បត្តិអំណាចបុណ្យស័ក្តិសុខភាពសូមបីតែជីវិតរបស់យើងគឺស្ថិតនៅក្នុងដៃអល់ឡាហ៍ស៊ុបហានាហ៊ូវតាឡាហើយអល់ឡាហ៍បង្កើតអ្វីៗទាំងអស់នៅក្នុងទុនយានេះអល់ឡាហ៍បានកំណត់រួចជាស្រេចថាប្រការទាំងអស់នោះគឺនឹងអន្តរាយទៅវិញមានអ្វីដែលឋិតថេរទេចឹងយើងទាញយកផលពីវាក្នុងកម្រិតដែលអាចជួយយើងបានដើម្បីបន្តធ្វើអ្វីដែលទៅជាមួយអល់ឡាហ៍ស៊ុបហានាហ៊ូវតាឡារហូតដល់ថ្ងៃដែលយើងជួបនឹងអល់ឡាហ៍ស៊ុបហានាហ៊ូវតាឡាប៉ុន្តែកុំឲ្យប្រការដុនយានេះគឺអស់ទាញយើងឲ្យគិតឆ្ងាយអំពីអល់ឡាហ៍ស៊ុបហានាហ៊ូវតាឡា
chân cũng ở chánh bao đôn nhớ cũng ở chánh bao bạc ca lo nơi trong đôn nhớ plek cái ta bậc cách đã Allah subhanahu wa taala đã ở dương một pin nơi khăn ông xa chỉ vật ở bao nhiêu trong đôn nhớ này cho nên chỉ mầm non sùng khăn muối đã Allah subhanahu wa taala trong lòng lực nơi trong sura zukhruf này بسم الله الرحمن الرحيم حميم الله بان شاب دام سورة نداوي بيئة حميم بيئة دا كالان داي أصابكم جوك نيا نكاً دام سورة دا يوما سكسا جيشران سورة هاي مني تامين كابو سرائي ربا علماء تاتون أتنيك شمسين وفي فتاك مين فهتان ترم ترينا موي كم نات تاتون أتنيك شلاء وفي نوتي جان دال أوب رسا ومخد tatao at nay ni pi ni ke doj ulama tafsir mo chumnuan ban bo srai tha kmien na na mne dang ampi at nay pat prakat bo vi nu te ke mien ta Allah subhanahu wa taala mne kut wal kitabil mubin Allah ban sbat nang kitab alquran dal mien lakana chbah lo chngol bong han te le mie ki tram trai pat prakat bo pi Allah subhanahu wa taala che nai khrong ayat ni Allah SWT bang sebab tha Quran kece kitab dal min la kena cibah loh kitab dal min ka sepet sepel kitab dal min ka mentel songsai kitab dal min cemlek khok wia kece kitab dal la o at kshok dal manuh manai tua doj ruwe cia bentul rabah Allah SWT cia mecah cia chính là bậc cao mà khâu từng mùn về mình mình chỉ ca tạ tay rồi bỏ mình nô hai đứa chín ai tớ chiêng một con chín năm hai đã Allah sẽ là bậc cao Quran hai kmiên là nam mình nè hai phơi đôi cầm phi al Quran bàn và sân và chia sân đại rồi bỏ mình nô chia tha bậc cao nam mình nô bậc cao chỉ ai phơi đôi chỉ có ba ba hai bậc ta được xa biết cái chi vận tu là tây ban bậc cao một phi Allah sẽ là chi bậc cao គឺមនុស្សអសមត្ថភាពនៅក្នុងការធ្វើដូចគម្ពីរអល់កុរអានអ៊ីនណាជាលណាហ៊កុរអានអារ៉ាប៊ីយ៉ាឡអលឡាគុំតាកីលូនអល់ឡោះបានជាប្រាប់ថាពិតប្រាកដណាស់យើងបានមកចុះគម្ពីរអល់កុរអានគឺជាភាសាអារ៉ាប់ដើម្បីឲ្យពួកអ្នកសិក្សាស្វែងយល់មានថាអល់ឡោះបានចុះមកជាភាសាអារ៉ាប់ជាភាសាដែលមានលក្ខណៈច្បាស់លាស់ជាភាសាដែលល្អមួយដែលអល់ឡោះស៊ុបហានូតាឡាបានបង្កើតជាកូរ៉ាននេះអល់ឡោះសូឡាបញ្ចុះមកគឺជាភាសាអារ៉ាប់ជឿអ្នកដែលចង់សិក្សាស្វែងយល់ត្រឹមត្រូវពីអត្ថន័យនៃគម្ពីរអល់កូរ៉ានគឺចាំបាច់ត្រូវតែចេះភាសាអារ៉ាប់ហើយអ្នកអ៊ីស្លាមគ្រប់រូបគេទាមទារឲ្យគាត់ចេះចាំនៅផ្នែកខ្លះនៃគម្ពីរអល់កុរអានដែលជាកតាបកិច្ចត្រូវតែចងចាំដូចជាសូរ៉ាអល់ហ្វាទីហាដែលគាត់ត្រូវសូត្រនៅក្នុងសាឡាតរបស់គាត់ហើយវិគិតដែលចាំបាច់គឺគាត់ត្រូវតែចងចាំដើម្បីសូត្រនៅក្នុងសាឡាតរបស់គាត់ចំណែកប្រការក្រៅពីនោះការចងចាំគឺជាភាពល្អប្រសើរជាពួកអ្នកដែលគាត់ចង់យល់ដឹងឲ្យបានច្បាស់អំពីបន្ទូលរបស់អល់ឡោះគឺចាំបាច់ត្រូវតែចេះភាសាអារ៉ាប់ព្រោះថាអ៊ុលម៉ាអ៊ីស្លាមក៏បានយល់សាថាម៉ាឡាយាទីមុលវ៉ាជីបអ៊ីឡាប៊ីហ៊ី فهو វ៉ាជីបមានន័យថាប្រការទាំងឡាយណាដែលប្រការវ៉ាជីបมันអាចពេញលេញលើកលែងតែមានវាចឹងការធ្វើប្រការនោះក៏ជាប្រការវ៉ាជីបដែរហើយដូច្នេះទៅអ៊ុលម៉ាអ៊ីស្លាមខ្លះក៏ថាការរៀនភាសាអារ៉ាប់គឺជាវ៉ាជីបគឺជាវ៉ាជីបដោយសារយើងត្រូវសូត្រនៅក្នុងកូរ៉ានសំទោសយើងត្រូវសូត្រនៅក្នុងសាលារបស់យើងហើយអ្នកអ៊ីស្លាមគឺប្រសិនបើគាត់មិនចេះសូត្រគម្ពីរអល់កូរ៉ានទេនោះវាពិតជារឿងខាតបង់ដល់ធំធេងសម្រាប់គាត់បើទោះជាគាត់ខ្លាចជាអ្នកមាននៅក្នុងឌុនយ៉ាប៉ុន្តែគាត់មិនចេះសូត្របន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដល់អល់ឡោះបានមកចុះមកនេះវាជាការខាតបង់ដល់ធំធេងរបស់គាត់សូត្រថាក្នុងមួយថ្ងៃបើទោះជាគាត់រកចំណូលបាន10លានដុល្លារ1000លានដុល្លារក៏មិនស្មើនឹងអ្នកដែលសូត្រកូរ៉ានត្រឹមតែមួយសូរ៉ាដល់ខ្លីដែរផលបុណ្យដែលអាឡាហ៍ស៊ុបហានតាឡាផ្ដល់ឲ្យគឺច្រើនជាងចំណូលដែលគាត់រកបានអញ្ចឹងសួរថាតើមួយណាដែលអ្នកចំណេញជាអ្នកចំណេញពិតប្រាកដ
អ្នកដែលចំណេញពិតប្រាកដគឺអ្នកដែលកត់សន្សំស្បៀងសម្រាប់អាខិរាតរបស់គាត់ទ្រព្យ dunia និងវិន័យអន្តរាយប៉ុន្តែការសូត្រមួយអាយាកូរ៉ានផលអាឡាសម្រាប់ផ្ដល់ឲ្យគាត់គឺនៅថិតទេជាអមតៈជាមួយគាត់អត់បាត់បង់ទេហើយក៏គ្មាននរណាម្នាក់មកអាចលួចពីគាត់បានដែរទ្រព្យ dunia គឺវិជ្ជាក្នុងការបាត់បង់ប៉ុន្តែផលបុណ្យនៃទង្វើល្អរបស់យើងដូចជាការសូត្រកូរ៉ាននេះគឺมันបាត់បង់ពីយើងនោះទេมันបាត់បង់ពីយើងនោះទេជាមួយក្នុងថ្ងៃណាមួយអ្នកខ្លះក៏រកចំណូលបាន10000ដុល្លារ20000ដុល្លារ100000ដុល្លារហើយយើងអត់មានចំណូលអីទេថ្ងៃហ្នឹងប៉ុន្តែយើងបានសូត្រសូរ៉ាខ្លីមួយនៃកូរ៉ានគឺយើងកុំចំណាយនឹងអ្វីដែលអល់ឡោះផ្ដល់ឲ្យគេព្រោះថាអ្វីដែលអល់ឡោះសូឡាផ្ដល់ឲ្យយើងគឺច្រើនជាងអ្វីដែលគេទទួលបាន10000ដុល្លារឬ100000ដុល្លារដែលគាត់ទទួលបានគឺมันអាចយកមកប្រៀបធៀបនឹងផលបុណ្យឬប្រការល្អដែលអល់ឡោះសូឡានឹងតបស្នងសម្រាប់អ្នកដែលអល់ឡោះសម្រួលឲ្យគាត់បានសូត្រត្រឹមតែមួយសរោះដល់ផ្លៃនៃកូរ៉ាននោះទេត្រឹមតែមួយសរោះដល់ផ្លៃនៃកូរ៉ាននោះទេអញ្ចឹងដែលត្រឹមត្រូវគឺអ្នកដែលរកចំណូលបានច្រើនហើយគាត់អាចបានធ្វើនៅអាម៉ាល់ល្អគាត់ត្រូវចំណាយនឹងអ្នកដែលបានធ្វើនៅអាម៉ាល់ល្អព្រោះថាអ្វីដែលគាត់ទទួលបានជារបស់បដអសន្នហើយអ្វីដែលអ្នកដែលសូត្រកូរ៉ាននិងអ្នកដែលធ្វើអាម៉ាល់សល់ហើយគាត់បានធ្វើគឺជាប្រការថាទេជាអមតៈចេះសួរថាថាអាចប្រៀបទំគ្នាបានឬអត់ប៉ុន្តែមនុស្សជាច្រើនគាត់បញ្យល់ទៅតទៅនឹងបញ្ហានេះគាត់តែងតែច្រណែននឹងអ្នកដែលត្រូវបានអល់ឡោះសុវណ្ណលើកតម្កើងដោយប្រការឌុនយ៉ាគាត់ព្រិចថាការដែលអល់ឡោះសុវណ្ណលើកឲ្យគាត់មានលំនឹងនៅក្នុងសាសនាត្រឹមត្រូវដែលអាចអង្គុយសូត្រកូរ៉ានបានអាចធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុវណ្ណលើកបាននេះជាការប្រទានដ៏ធំធេងហើយមានតម្លៃជាងទ្រព្យសម្បត្តិឌុនយ៉ាទាំងអស់នោះជើងអល់ឡោះប្រាប់ថាការបញ្ចុះគម្ពីរអល់កូរ៉ានជាភាសាអារ៉ាប់នេះគឺដើម្បីឲ្យយើងទាំងអស់គ្នាសិក្សាស្វែងយល់ជាកូរ៉ានមិនមែនអល់ឡោះសុលាបញ្ចុះមកដើម្បីយកមកសូត្រឲ្យពិរោះស្ដាប់ដាក់គ្នាហើយក៏មិនមែនអល់ឡោះសុលាបញ្ចុះមកដើម្បីយើងយកមកតាំងក្នុងទូឬក៏ផ្ជួរនៅក្នុងឡានអត់ទេដើម្បីយើងសិក្សាស្វែងយល់ហើយអាម៉ាតាមនេះជាគោលបំណងសំខាន់ហើយការសូត្រកូរ៉ានគឺជាអ៊ីបាដាតការសូត្រកូរ៉ានគឺជាអ៊ីបាដាតដូចយើងបានរំលឹកគ្នារួចថាត្រឹមតែមួយទូអសរនៃកូរ៉ានគឺផលបុណ្យរបស់វាគឺ10ចូលបើមួយអាយ៉ាត់សួរថាយើងរាប់មួយអសរម្ដងមួយម្ដងមួយនៅក្នុងមួយអាយ៉ាត់តើចំនួនវាប៉ុន្មានអញ្ចឹងលើសលប់ចំនួនវាគឺលើសលប់ជាយើងជារិះអ៊ីស្លាមគឺចាំបាច់ត្រូវតែយកចិត្តទុកដាក់ជាមួយគម្ពីរអល់កូរ៉ានមានន័យថាកុំឲ្យកូរ៉ានព្រាតឆ្ងាយពីយើងសូម្បីតែមួយថ្ងៃអល់ម៉ៃអ៊ីស្លាមខ្លះដូចជាអ៊ីប្នុកយ៊ីមរ៉ៃមឡោះក៏បានជាប្រាប់ថាអ្នកដែលចោលកូរ៉ាន3ថ្ងៃគេនឹងកត់ត្រាឲ្យគាត់ចូលទៅក្នុងចំណោមអ្នកដែលប្រងើយកន្តាយពីកូរ៉ានហើយអ្នករបស់បងចៅកូរ៉ាននៅថ្ងៃគីយ៉ាម៉ាត់នាវីគឺនឹងផ្ដឹងគាត់នៅជាមួយមុខអាឡោះសុលឺថាគាត់គឺជាអ្នកដែលរបស់បងចៅកូរ៉ានជាយើងជាអ្នកអ៊ីស្លាមគឺកូរ៉ានគឺជាមាគ៌ានៃជីវិតរបស់យើងច្បាប់សម្រាប់យើងអនុវត្តក្នុងការធ្វើអ៊ីបាដាទៅជាមួយអាឡោះសុលឺគឺមាននៅក្នុងកូរ៉ានជាយើងចាំបាច់ត្រូវតែសិក្សាស្វែងយល់អំពីអត្តន័យរបស់វាឲ្យបានត្រឹមត្រូវអើបានមានបន្ទូលទៀតថាវ៉ៃណូហ្វីអុមមីលគីតាបលដៃណាឡាអាលីយុនហាគីមមានថាពិតប្រកបណាកូរ៉ានគឺនៅក្នុងលោហ្វអលម៉ាហ្វូសនៅជាមួយយើងវាពិតជាគម្ពីរដែលមានលក្ខណៈគង្គួរហើយនៅពោពេញដោយគតិបណ្ឌិតបំផុតចឹងកូរ៉ានទាំងមូលគឺនៅក្នុងលោហ្វអលម៉ាហ្វូសហើយនៅយប់ឡៃឡាតុលកាដរត្រូវបានអល់ឡោះសូឡាបញ្ចុះមកមេឌុនយ៉ាក្នុងលក្ខណៈទាំងមូលហើយបន្ទាប់ពីនោះអល់ឡោះសូឡាបញ្ចុះឲ្យនាប៊ីមុហាម៉ាត់សល្លឡោះអាឡៃហិសាឡាមក្នុងរយៈកាល23ឆ្នាំទៅតាមស្ថានភាពជាក់ស្ដែងទៅតាមស្ថានភាពជាក់ស្ដែងហើយគម្ពីរអល់កុរអាននេះដូចអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់គឺជាគម្ពីរដែលមានលក្ខណៈគង្គួរហើយពោពេញទៅដោយភាពច្បាស់លាស់ហើយនឹងគតិបណ្ឌិតបំផុតយេស៊ូវថាប្រសិនបើមនុស្សជាអ្នកតាក់តែងកូរ៉ានមាននរណាហ៊ានអាងថានៅក្នុងកូរ៉ានអត់មានចំណុចខុសព្រោះស្នាដៃរបស់មនុស្សគឺមិនអាចពេញលេញ 100% ទេប្រកបជាមានចំណុចខ្វះខាតប៉ុន្តែកូរ៉ានដែលជាបន្ទូលរបស់អាឡាហ៍ស៊ុបហានតាឡាអាឡាហ៍អះអាងតាំងពីដើមទីថាវាគឺជាគម្ពីរដែលគ្មានចំណុចសង្ស័យជាគម្ពីរដែលគ្មានចំណុចខុសចឹងនេះប្រសិនបើមនុស្សណាម្នាក់គាត់
อ้างถ้ากุรอานมันแม่นว่าพี่อัลลอฮ์ซุบฮานะฮูวะตะอาลากุรอานจะชนะได้ว่ามนุษย์ก็ศึกษาสราวจีวมาเราจำในข้อรบกุรอานปัจจัยจะได้มีเนื้อสราวจีวจิตรานแต่ตอนปัญหานี้ปัจจัยเราต่อพอจงกลายบกคือเตรียมประชัยบูรอกมันเคยจำในข้อรบกุรอานมันท่าแต่ตอนนั้นพิสัยได้มีในครองกุรอานดาอัลลอฮ์ทรงเล่าพระมันท่าแต่ตอนนั้นอัตนัยในคลำซาในเอาไว้ในมีในคลำปุ่ยอัลกุรอานจำมโนอัลลอฮ์บ้างจะปราบชีวะท่าผู้กอดอาสมาตเพียบสมบัยตากาเฟโดยมวยสุรามวยจมูกดอกไลในกุรอานมโนคือมีสมาตเพียบเพื่อโดยเตะสมบัยแต่มวยสุราดอกไลผมท้าไล่เพื่อโดยกุรอานแตงมูลอัลลอฮ์บ้างมีมตุลเตธาอาฟานอกรีบวางคุมุดดิกรสับฮันอังคุนตุมกาวมันมุสลิฟินมีนิทาตายังบอบองเจ้าการประเจ้ากุรอานโดยสาการเงียเช่นอย่างวันนี้ผมเปลี่ยนต่างหลายหรือมีนิทาในประเทศอาลาสลาประเจ้ากุรอานอ้ายนบีมุฮัมมัดสัลลัลลอฮุอะลัยฮิสสลัมมีนาคลาคือกอดมันมีจุดเนื้อจุดว่ากุรอานที่มุสลิกในสมัยการนู้นก่อนเงียเช่นมีกุรอานกอดเกินหนึ่งกุรอานก่อนเงียเช่นมีกุรอานอาลาสุวาตาตาโดยสาตายผู้เกิดเพื่ออัครอแบบนู้นยังเตรียมประเจ้าพระเจ้ากุรอานในอย่างเดิมเลยอัลลอฮ์ทรงเล่าประทานอธิโดยสารอัลฮ์มัดพี่อัลลอฮ์ทรงเล่าถึงมิลละคณะตุลมตุลีจึงอัลลอฮ์ในตาบนโต๊ะพระเจ้าของพี่อัลกุรอานอัลนบีมุฮัมมัดสัลลัลลอฮุอะลัยฮิวะสัลลัมตัวชีพกอดคลาปาริสัยตัวชีเนคลากอดประชังตัวชีเนคลากอดมันชื้อก็เหมือนบ้านเดียร์เรียงอัลลอฮ์ทรงเล่าอัลพีกาพระเจ้าในของพี่อัลกุรอานได้มินิชากราบเป็นอัลกุรอานมักดอลในมีนเนี่ยได้มีอิมันตามในมีนเนี่ยได้ตัวยกในกุมภีอัลกุรอานนี่ให้เนี่ยได้ไปช้างคือกอดคนไอ้ที่เนี่ยได้ตัวละตะพอลอัครในคนไอ้จึงอัลลอฮฺสุบฮานะฮูวะตะอาลามันบรรจุบรรเจ้าในประกาศอ้อได้ซาตายถึงว่าอัครระบาดในอัครดุติเพราะถ้าประกาศอ้อได้ตรีบานอัลลอฮฺสุบฮานะฮูวะตะอาลาคือมีนเนี่ยจิจราในเกตตัวพอลพิวีมีมนุษย์จิจราในเกตตัวพอลพิวีจึงอัลลอฮ์ทรงละเจ้าประทานอัลลอฮ์มันได้สักการะเงี้ยเช่นยีรบานะได้ทูลเสด็จเนี่ยได้บุ๋มปีนอัลลอฮ์สุบฮานะฮูวะตะอาลาบรรจุบรรเจ้าเนื้อประกาศละอ้อโดยเชี่ยกุมภีอัลกุรอานนี่ดูทีตรงไลน์นี้เชี่ยเมรีนมวยได้สำหรับเยื่อชนะอิสลามในขนมกาบซับสายเมียเกียร์ตรำเตยหรือว่าเยื่อได้เชี่ยเมียเกียร์บ้านอับดุลลอฮ์อัลลอฮ์อัลสลัมคือยังในตาบรรทออสับสายในกาปิดยังในตาบรรทออสับสายในประกาศธรรมตรีดังมีนมาพีอัลลอฮ์มีนมาพีรอสูลสัลลัลลอฮุอะลัยฮิสสลามตัวเชียมีนนักละปะในสายมันตัวเยอะก็วิจิจุมเลอร์บกอดสำคัญคือยังบ่อสลายในกาปิดจำนายจุมเลอร์คือทัดเลอร์กอดคนไอเนตได้จ้องตัวเยอะคือไอกอดตัวเยอะเจ้าพอลไปย้อยนังเวิร์ดตลอดแต่เราก่อนแล้วเราก็จ้องปฏิเสธคราวเปสดับลือหรือการเปิดคือไอ้ก้อนปฏิเสธเจ้าไอ้ก้อนที่นั่นตัวก็เตยคนไอ้ในชีวมุกอัลลอฮ์สุภาโนตเลเช่นในอะไรเรื่องนบียังอภิการด่าว่ามันฟาเตอร์สมัยการนบีรัสูลมุนก็ดูขี้ในเพื่ออัลลอฮ์สละบัจจาวะฮีมารัสูลบอกอัลลอฮ์สับสายคือมีนักเรียงมีนักตบสกัดมีนักมันเป็นเช่นคนตายอัลลอฮ์สละในตายพระนบีพระรสูลคืออาบนตอบสับสายในเอาไว้แต่มีนมาปีอัลลอฮฺสุภาณหูตะเลเจ้าตีมวยดำไว้ผมเป็นตัวในตีพีคือดำไว้เอาเนี้ยดาวเฟอร์ถึงว่าอัครถึงอานุคือกอดอัดไล่ดอกซาในชีวมุกอัลลอฮฺสุภาณหูตะเลเจ้ากอดมันได้ในยีธากอดมันทอบเลยกอดมันทอบดังที่คราวเป็นแต่วิบานมักดาวกอดหายหนุ่มเจ้าอัลลอฮฺสุลเลจังอ้อยอำนาจอำนางนี่คือทัดเลือดเกินจังก้อรบกอดในใจเกียรมันจังก้อมันอาจยีธาก้อนอัดดังประการนี้อัดดังประการโนอติจังเทวรัศมีได้บัดหุ่นเชี่ยรสโอลให้ดึกเนี่ยได้เนี่ยได้ตัวในตีตามรสโอลนกกาสับสายในเอาไว้แต่มีบางปีอัลลอฮ์ในรสโอลที่ฟัดเตยตายประตอบสับสายหายคมบรรจบตรงวัวละอ้อรบกลุ่นในซาแต่การเงี้ยเช่นรบเนี่ยดังบำเพ็ญโดยสารแต่การเงี้ยใจอยู่บนเนตดาลุ่มปีนในคราวมาเดฟสหายมวยในการได้อิมามอัลบุคฮารีรอฮิมะฮุลลอฮ์
Rasulullah sallallahu alaihi wasallam bersabda, "Innama mathali wa mathalun nas kamathali rajulin istawqada naran falamma adha'at ma hawlahu ja'ala al-farash wa hadhihi ad-dawab allati taqa'u fi an-nar yaqa'na fiha faja'ala yanzi'uhun wa yaqlibnahu wa yaqtahimna fiha fa ana akhudhu bi hujazikum 'anil nar wa hum yaqtahimuna fiha." Salah prata ka pat ka priep thiep rovieng khnyom hoy ning manuh keu do chi barah mneak dal bakat phleung do chnoh dai ne pe dal barah mneak bakat phleung hai phleung ro ban chae ne pe no mien sat laat muoy chumnuon dal chaom rom phleung do chi sat mameich ne sat laat muoy chumnuon nom khnie sabrok chol te knong phleung no hai barah neak dal bakat phleung no kot khom kas chen aoy sat teang no chen ya bi phleung pontae kot parachai ne knong ka tup skat sat teang no keu neu tae trobol kwal chol te knong phleung cheng suot tha lat phol chong krao yang mech tae barah no ne antarai ye ko sat teang no chi ne antarai sat teang no chi ne trai slap ne knong phleung cheng rasulullah pram tha mech fa ana akhudhu bi hujazikum 'anil nar rasulullah pram tha rasulullah keu chi ne da tieng chekeh ba yeung tieng chekeh khao ba yeung aoy khliet chngai pi phleung ne ruok wa hum yaqtahimuna fiha pontae manuh keu neu tae samrok chol te knong phleung ne ruok Rasulullah chang priep thiep wahai da Allah sala bachao mok aoy sap sai ta to nang bamram sem sem da Rasulullah ban sap sai mien ne kla kot at sdaap te kot at aap te kot rompien hai ne kla neu sabai ri dei nang praka da Allah subhanahu wa taala ham kot ka sabai ri dei mok kot ke Rasulullah priep thiep tha do chi sat momneich nang sat laat បានសប្បាយរីករាយនៅក្នុងការចោមរោមចូលទៅក្នុងភ្លើងដូច្នោះដែរចារុសឡាប្រាប់ថាគាត់ខំតុបស្កាត់កុំឲ្យមនុស្សចូលទៅក្នុងឋាននរករបស់អាឡោះស៊ូបានុតាឡាប៉ុន្តែមនុស្សនៅតែសម្រុកចូលដូចជាបរិសម្នាក់ដល់បកាត់ភ្លើងដែលគាត់ខំការពារខំកាស់អាសត្វនៅកុំឲ្យចូលទៅក្នុងភ្លើងប៉ុន្តែសត្វមួយចំនួនគឺនៅតែសម្រាប់ចូលទៅក្នុងភ្លើងអញ្ចឹងនៅក្នុងនេះក្នុងន័យនេះនៅក្នុងអត្ថន័យនេះអដេនីរុសឡាចង់ប្រៀបធៀបមនុស្សមួយចំនួនដែលគាត់មិនអើពើនឹងបទបញ្ជារបស់អល់ឡោះនៅរ៉សូលហើយអ្នកខ្លះគាត់សាងបាបកម្មផ្សេងផ្សេងគាត់មានអំណួតនឹងទង្វើបាបកម្មរបស់គាត់គាត់សប្បាយរីករាយនឹងទង្វើបាបកម្មរបស់គាត់រុសឡាប្រៀបធៀបថាអ្នកទាំងនោះការសប្បាយរីករាយរបស់គាត់គឺនាំឲ្យគាត់ខ្លួនឯងជាអ្នកធ្លាក់ទៅក្នុងភាពអន្តរាយការសប្បាយរីករាយរបស់គាត់គឺប្រៀបដូចជាសត្វមមាញនិងសត្វល្អិតមួយចំនួនដែលនាំគ្នាត្របល់រត់ចូលទៅក្នុងភ្លើងក្រៅពេលដែលគេបង្កើតហើយនោះនេះជាគ្រោះថ្នាក់នេះជាគ្រោះថ្នាក់យើងឃើញថាអ្នកដែលមិនទទួលយកការពិតក្រៅពេលដែលវាមកដល់ហើយនៅសាងទង្វើអាក្រក់ដែលបំពានស្ថានភាពរបស់គាត់គឺជាអ្នកដែលរ៉ាស៊ូលឡោះសាសឡាមដូចអ្វីដែលរ៉ាស៊ូលឡោះបានបញ្ជាក់ប្រាប់តារ៉ាសឡោះបានហាមគាត់ស្លាប់ប្រាប់ថាគាត់ខំតុបខំទាញកុំឲ្យចូលប៉ុន្តែអ្នកខ្លះគឺនៅតែសម្រុកចូលអ្នកខ្លះគឺនៅតែសម្រុកចូលនេះជាស្ថានភាពគ្រោះថ្នាក់នេះជាស្ថានភាពគ្រោះថ្នាក់ចឹងនៅក្នុងអាយ៉ាត់នេះអល់ឡោះសឡាបញ្ជាក់ប្រាប់ថាការងាកចេញអំពីវ៉ាហីរបស់អល់ឡោះសឡាការងាកចេញពីកុរអានរបស់អ្នកខ្លះមិនបានទេរៀងអល់ឡោះសូលាឲ្យបញ្ចុះបញ្ចោគម្ពីអល់កុរអានទីអល់ឡោះសូលានៅតែបន្តបញ្ចុះឲ្យរ៉ាសូលរបស់ទ្រង់ហើយរ៉ាសូលនៅតែបន្តផ្សព្វផ្សាយដើម្បីបំពេញតួនាទីដ៏ល្អប្រពៃនេះវកំអរសលណាមីននាប៊ីយិនហ្វីលអូវ៉ាលីនអល់ឡោះប្រាប់ថាស្កាប៉ុណ្ណាយើងបានបញ្ជូននៅនាប៊ីជាច្រើននៅក្នុងចំនួនមុនមានថាមានរ៉ាសូលជាច្រើននាប៊ីជាច្រើនដល់អល់ឡោះសូលាបានបញ្ជូនដើម្បីដាក់វ៉ាមនុស្សឲ្យពួកគាត់រួចផុតអំពីឋាននរករបស់អល់ឡោះស្វាន់តាឡាជាក្រៅពេលដែលអល់ឡោះបង្កើតអល់ឡោះស្វាន់តាឡាបានបងចាល់ទេអល់ឡោះស្វាន់តាឡាគឺដាក់បទបញ្ជាអល់ឡោះស្វាន់តាឡាគឺដាក់បំរាមឲ្យបញ្ជូនរសូលបញ្ចុះនៅវ៉ាហីដើម្បីផ្សព្វផ្សាយឲ្យមនុស្សទាំងអស់នោះគឺយល់ទទួលយកនៅការពិត
ដើម្បីផលប្រយោជន៍របស់គាត់ខ្លួនឯងមិនមែនដើម្បីផលប្រយោជន៍របស់អល់ឡោះស៊ុបហានុវតាអាឡាទេ។អញ្ចឹងអ្នកដែលធ្វើល្អគឺគាត់ជាអ្នកទទួល,អ្នកដែលធ្វើអាក្រក់គាត់ខ្លួនឯងក៏ជាអ្នកទទួលដូចគ្នា។អញ្ចឹងនេះគឺជាការពិតស្ថានភាពរបស់មនុស្សគឺមានពីរក្រុម,អ្នកដែលទទួលយកការពិតហើយអ្នកដែលប្រឆាំងអំពីការពិតក្រោយពេលដែលវាមកដល់។ចើបានជាអល់ឡោះសុណាបានសន្យានៅក្នុងកូរ៉ានថាយ៉ាហានណាំគឺនឹងពេញឋាននរករបស់អល់ឡោះសុណាដែលធំល្វឹងល្វើយនៅថ្ងៃគីយ៉ាម៉ាត់គឺនឹងពេញដោយមនុស្សហើយនឹងជិនដោយមនុស្សហើយនឹងជិនដែលសាងទង្វើអាក្រក់អ្នកដែលចូលឋាននរកគឺសត្វតអ្នកសាងទង្វើអាក្រក់អល់ឡោះសុណាអត់យកអ្នកសាងទង្វើល្អទៅទម្លាក់នៅក្នុងឋាននរកទេហើយថាសួររបស់អល់ឡោះសុណាបកើតមកក៏ដើម្បីតបស្នងសម្រាប់អ្នកដែលសាងទង្វើល្អដូចគ្នាចឹងជំរឿរបស់មនុស្សរៀងខ្លួននៅក្នុងទុនយាក្រោយពេលស្ដាប់លើនៃការពិតក្រោយពេលទទួលបាននៃការពិតគាត់ខ្លួនឯងគឺជាអ្នកជ្រើសរើសផ្លូវសម្រាប់ខ្លួនឯងអល់ឡោះបានមានទូលទៀតថាវម៉ាយាទីហ៊ីមមិននាប៊ីយិនអ៊ីឡាកានូប៊ីហ៊ីយស្តាហ្ស៊ីអ៊ូនតាស្ថានភាពយ៉ាងម៉េចអល់ឡោះប្រាប់ថាក្រោយពេលរៀងរាល់ពេលដែលនាប៊ីណាម្នាក់បានមកដល់ពួកគេអ៊ុម្មាត់របស់គាត់គឺតែងតែចំហកឡោះលើតែងតែបរិសាទនេះជាស្ថានភាពរបស់មនុស្សភាគច្រើននៅគ្រប់សម័យកាលទាំងអស់គឺគាត់បដិសេធនៃការពិតប្រឆាំងនឹងនបីប្រឆាំងនឹងវ ਹੀ របស់អល់ឡោះសុផាណាហ៊ូវតាឡាហ្វាអឡកណាអសដមិនហ៊ុមបតសាវមដាមថលុលអវលីនអល់ឡោះប្រាប់ថាយើងបានបំផ្លាញឲ្យអន្តរាយរួចហើយអ្នកដែលរឹងមាំជាពួកគេមានន័យថាកូរ៉េសដែលប្រឆាំងនឹងនបីមុហម្មាត់សល្លឡោះអ៊ីសឡាមកូរ៉េសដែលជារ៉មូស្រីគីនដែលប្រឆាំងនឹងនបីមុហម្មាត់សល្លឡោះអ៊ីសឡាមសរុបគាត់អាងអីអ៊ុម្មាត់ជំនាន់មុនរឹងមាំជាពួកគាត់អាយុវែងជាពួកគាត់រាងកាយធំជាពួកគាត់កម្លាំងខ្លាំងជាពួកគាត់ប៉ុន្តែអល់ឡោះបានបំផ្លាញឲ្យអន្តរាយហើយចុះពួកគាត់ដែលជាអ៊ុម្មាត់តូចៗអាយុខ្លីពួកគាត់អាងអីដែលប្រឆាំងនឹងអល់ឡោះសុលឡាដែលប្រឆាំងនឹងរ៉ាសូលសាឡាមអល់ឡោះប្រាប់ថាអល់ឡោះដែលបំផ្លាញអ្នកដែលរឹងមាំដូចនោះបានរឿងអីដែលបំផ្លាញអ្នកដែលទន់ខ្សោយដូចជាអ្នកមុស្លីមទាំងឡាយអកើតអល់ឡោះប្រាប់ថាវម៉ាដាមថលុលអវលីនមានន័យថាតនកម្មសម្រាប់អ្នកជំនាន់មុនដូចជាក្រុមអាតក្រុមសមូតក្រុមលោតគេបានកន្លងរួចហើយតនកម្មដែលអល់ឡោះសុលាបានដាក់លើអ្នកទាំងនោះបានកន្លងផុតហើយយើងក៏បីយកជាមេរៀនទាក់ទងនឹងបញ្ហាទាំងអស់នោះណាដែលប្រចាំនឹងអល់ឡោះសុលាទាំងឡាយគឺគាត់ក៏បីមើលទៅលើជីវប្រវត្តិអ្នកទាំងអស់នោះតើពួកគាត់រឹងមាំយ៉ាងណាពួកគាត់ធំធេងយ៉ាងណាកម្លាំងគាត់ខ្លាំងយ៉ាងណាទ្រព្យសម្បត្តិគាត់ស្ដុកស្ដំយ៉ាងណាប៉ុន្តែលទ្ធផលចុងក្រោយគឺនៅតែត្រូវអន្តរាយចុះទម្រាំពួកអ្នកដែលជាអ៊ុម្មាត់ដែលមានមាត់តូចកម្លាំងខ្សោយតើពួកអ្នកមានអ្វីដែលអាចការពារបាននៅពេលដែលតនកម្មរបស់អល់ឡោះសុលាត្រូវបានបញ្ចុះមកដល់អល់ឡោះបានមានទូលទៀតថាវ៉ាឡៃអ៊ឹមសាអ៊ូតហ៊ុមមិនខលកសមាវាតវលអរឡាយកូលុនខលកហ៊ុនលអាស៊ីសុលអាលីមមានន័យថាបើសិនបានអោមហមាត់អរសូលរបស់អល់ឡោះសួរអ្នកមុស្លីមទាំងឡាយនៅសម័យកាលនោះដែលបដិសេធនៅកូរ៉ានថាតើនរណាជាអ្នកបង្កើតមេជាច្រើនជាន់នៅផែនដីពួកគេនឹងនិយាយថាអ្នកដែលបង្កើតវាគឺអល់ឡោះជាម្ចាស់ដែលមានអនុភាពបំផុតហើយនឹងដឹងបំផុតអ្នកមុស្លីមនៅសម័យកាលណាប៊ីពួកគាត់ជឿថាអល់ឡោះជាអ្នកបង្កើតមេនៅផែនដីដែរមានន័យថាតើតោនៅតោហេតអរូប៊ូប៊ីយ៉ាគឺពួកគាត់ជឿថាអល់ឡោះតែម្នាក់ទេជាអ្នកបង្កើតមេឃជាអ្នកបង្កើតផែនដីប៉ុន្តែពួកគាត់អត់ធ្វើអ្វីបានជួអល់ឡោះជាម្ចាស់តែមួយទេមានន័យថាផ្នែកខ្លះនៃតោហេតរូប៊ីយ៉ាពួកគាត់ទទួលយកពួកគាត់ជឿប៉ុន្តែផ្នែកខ្លះទៀតនៃតោហេតរូប៊ីយ៉ាពួកគាត់បដិសេធចោលដូចជាបញ្ហាកដរបញ្ហាការធ្វើឲ្យរស់ឡើងវិញនេះថ្ងៃពីអាម៉ាត់គឺពួកគាត់បានបដិសេធហើយលើពីនេះគឺគាត់បរិសាទតទៅនឹងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះជាម្ចាស់តែមួយតទៅនឹងតោហេតអលូលូហ៊ីយ៉ាគឺពួកគាត់បរិសាទតែម្ដងមានន័យថាពួកគាត់មិនធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានុវតាអាឡាជាម្ចាស់តែមួយនោះទេពួកគាត់ធ្វើសិរិចទៅជាមួយអល់ឡោះសុបហានុវតាខណៈពេលដែលពួកគាត់ដឹងថាអល់ឡោះគឺជាអ្នកដែលបង្កើតមេឃជាអ្នកដែលបង្កើតផែនដីប៉ុន្តែពួកគាត់នៅតែធ្វើអ៊ីបាដាជាមួយព្រះដែលខ្សោយចោលព្រះដែលរឹងមាំចឹងពួកគាត់ធ្វើបែបនោះគឺតែបានអល់ឡោះសុបហានុវតាចាត់ទុកពួកគាត់ថាជាអ្នកដែលធ្វើសិរិច
ចឹងការមានតោហេតុរបស់វិយាតែមួយមុខគឺអត់តានគ្រប់គ្រាន់មកការខ្វាយជាអ្នកឆ្លាមទេមានន័យថាអ្នកដែលមានជំនឿថាអល់ឡោះជាអ្នកបង្កើតមេឃនិងផែនដីនិងអ្វីៗទាំងអស់ប៉ុន្តែគាត់មិនធ្វើអ៊ីបាដាទៅជាមួយអល់ឡោះតែមួយមានន័យថាគាត់ត្រូវបានអល់ឡោះចាត់ទុកថាជាអ្នកដែលធ្វើសិរិកទៅជាមួយអល់ឡោះស៊ូផានាហ៊ូវតាឡាចឹងកូរ៉េសដែលជាអ្នកមុស្រីគីនអល់ឡោះប្រាប់ថាបើសួរអ្នកទាំងអស់នោះថាអ្នកណាជាអ្នកបង្កើតមេឃនិងផែនដីពួកគាត់ឆ្លើយថាអល់ឡោះជាអ្នកដែលមានអានុភាពខ្លាំងក្លាគាត់ដឹងថាអល់ឡោះមានអានុភាពខ្លាំងក្លាដល់គ្មាននរណាអាចយកឈ្នះបានគាត់ដឹងថាអល់ឡោះស្រឡាញ់ជាអ្នកដែលដឹងបំផុតប៉ុន្តែដល់បញ្ហាគឺគាត់នៅតែមិនធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានាតាឡាជាម្ចាស់តែមួយអល់ឡាឌីជាលលកុមុលអរដមះដវវជាលលកុមហ្វីហាសុបុលាលអលកុមតះតដូនអល់ឡោះប្រាប់ថាអល់ឡោះគឺជាអ្នកដែលបង្កើតផែនដីឲ្យពួកអ្នកគឺមានសន្តានរៀបស្មើដើម្បីឲ្យពួកអ្នករស់នៅធ្វើដំណើរនៅលើវារស់នៅលើវាវជាលលកុមហ្វីហាសុបុលាអល់ឡោះបានបង្កើតឲ្យមាននៅលើផែនដីនៅផ្លូវជាច្រើនដើម្បីពួកអ្នកធ្វើដំណើរស្វែងរករិស្គីស្វែងរកលៀបសក្ការៈផ្សេងៗពីអល់ឡោះស៊ូផានូតាឡាលអលឡាគុមតះតដូនដើម្បីឲ្យពួកអ្នកសង្ឃឹមថាពួកអ្នកគឺទទួលបានការចងល់បង្ហាញនៅពេលដែលពួកអ្នកដើរនៅលើផ្លូវទាំងអស់នោះជាងអល់ឡោះប្រាប់យើងទៅតទៅនឹងបញ្ហាទាំងអស់នេះយើងកុំគិតថាផែនដីនៅសុខសុខកើតមកដោយគ្មានអ្នកបង្កើតហើយយើងអាចរស់នៅងាយស្រួលបានហើយយើងនៅសុខសុខមានអាកាលសត្វអត់មានអកលអត់មានបញ្ញាមនុស្សមានបញ្ញាការឡើងនៃចៃដន្យមិនមែនជារឿងចៃដន្យទេអល់ឡោះសូមជាអ្នករៀបចំកិច្ចការទាំងអស់នោះដោយសារមនុស្សជាអ្នកទទួលបន្ទុកទទួលភារកិច្ចដែលអល់ឡោះសូមដាក់មកអល់ឡោះសូមដាក់បញ្ញាឲ្យពួកគាត់ដើម្បីពួកគាត់ផ្លាយជាអ្នកគ្រប់គ្រងនៅលើផែនដីគ្រប់គ្រងនៅលើអ្វីផ្សេងផ្សេងទាំងអស់ទាញយកផលពីបកាទាំងអស់នោះដើម្បីបំរើឲ្យគាត់ជំនួយដល់គាត់នៅក្នុងការធ្វើបដាតីជីវៈអល់ឡោះសុផានៅថាឡាចឹងយើងរស់នៅលើផែនដីដែលអល់ឡោះសាឡាបង្កើតយើងរស់នៅក្រៅមេឃដែលអល់ឡោះសាឡាបង្កើតយើងដកដង្ហើមយកខ្យល់យកអុកស៊ីហ្សែនដែលអល់ឡោះសាឡាបង្កើតយើងទទួលទានរីស្គីដែលអល់ឡោះសាឡាផ្ដល់ឲ្យយើងសួរថាមានរឿងអីដែលអ្នកខ្លាគាត់ហ៊ានល្មើសនឹងបទបញ្ជារបស់អល់ឡោះសាឡាគាត់ភ្លេចថាខ្លួនរបស់គាត់នៅក្នុងវិនាទីណាដែលអល់ឡោះសាឡាអត់ថែរសាគឺគាត់នឹងស្លាប់អល់ឡោះចោលគាត់ត្រឹមតែមួយវិនាទីគឺគាត់នឹងស្លាប់ក្នុងវិនាទីនោះគឺគាត់អាចនៅរស់បានគាត់អាចនៅដកដង្ហើមបានគាត់អាចនៅដើរនៅធ្វើដំណើរបានគឺដោយសារការថែរក្សាពីអល់ឡោះសុបហានូតាឡាចឹងករណីនេះគឺត្រូវតែកោតខ្លាចចំពោះអ្នកដែលមានអនុភាពខ្លាំងក្លាបំផុតនោះគឺអល់ឡោះសុបហានូតាឡាចឹងនៅក្នុងអាយត្តខាងដើមនេះគឺអល់ឡោះសុលាបានបញ្ជាក់ពីបញ្ហាជាច្រើននៅក្នុងនោះគឺរំលឹកពីអនុភាពរបស់អល់ឡោះសុលាភាពធំធេងរបស់អល់ឡោះសុលារលឹកពីបអស្ចារ្យនៃគម្ពីរអល់កុរអានអល់ឡោះសាឡាបិសាអាយីងអល់ឡោះសាឡាក៏បានរំលឹកតទៅនឹងបញ្ហាតោហេតអរូបូវិយះនេះជាមួយអ្នកដែលគាត់ជឿថាអល់ឡោះជាអ្នកបង្កើតមេឃនិងផែនដីប៉ុន្តែគាត់មិនធ្វើអ៊ីបាដាជាមួយអល់ឡោះតែមួយអល់ឡោះសាឡាក៏មិនទទួលយកដែរអ៊ីបាដារបស់គាត់ព្រោះគាត់ត្រូវបានចាត់ទុកថាជាអ្នកដែលធ្វើសិរិទ្ធទៅជាមួយអល់ឡោះស៊ូផានៅតាឡាក្រោយពេលដែលជឿជាក់ថាអល់ឡោះជាម្ចាស់តែមួយជាអ្នកបង្កើតគឺចាំបាច់ត្រូវតែធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានតាឡាជាម្ចាស់តែមួយនោះទើបក្លាយជាអ្នកដែលមានជំនឿជាមួយអល់ឡោះសូឡានោះទើបបុគ្គលនោះក្លាយជាអ្នកដែលអនុវត្តតាមបទបញ្ជាត្រឹមត្រូវមកពីអល់ឡោះសុបហានូតាឡាសុបហានកលឡោះវបិហមឌីកអស្ឡាឡាអ៊ីឡាហ៊ីឡាអ៊ានអស្តាហ្វីរូកវអទូបអ៊ីឡៃកសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វអាឡាអាលីហ៊ីវសហ្បីអ៊ីជម៉ាអ៊ីន